បងសន្យាថាជាតិហ្នឹងបងនឹងកាន់ដៃអូនចូលរោងការបានទេ? ចាំបាច់និយាយដល់ជាតិហ្នឹងជាតិក្រោយឯអូនគ្រាន់តែរឿងប៉ុណ្្នឹងសោះបងធ្វើឲ្យមនុស្សខ្លួនឯងស្រឡាញ់អត់បាន។ ជីវិតរបស់អូនណារស់ដើម្បីតាកែបងឯងក៏អូនសប្បាយចិត្តដែរ មិនអីទេណាក្តីសម័យបងឯងចាំអូនជួយចាំ។ ខ្ញុំចង់អរគុណទៅកាន់មនុស្សស្រីម្នាក់ដែលតែងតែនៅក្បែរខ្ញុំគ្រប់ពេលវេលា គឺជាអ្នករៀបចំផ្លូវជីវិតរបស់ខ្ញុំ ហើយក៏ជាសង្សារដ៏ល្អបំផុតរបស់ខ្ញុំផងដែរ។ ម៉ែគឺដល់រងថ្ងៃនោះអូនមានមោទនភាពខ្លាំងមែនដែលមានសង្សារចរិតពីលដើរវាយកាប់ចាក់គ្នានាំទៅរឿងចូលផ្ទះរងថ្ងៃឥឡូវបងរ៉ាអីគេ? ហើយស្អីគេអាកូនមូកំណាយប្រចាំទីក្រុងហ្នឹង? ខ្ញុំសន្យាជំនួសពួកគាត់អត់បដ ாய் ក្មេងៗនឹងមកមានបញ្ហាដល់ពួកប៉ូលីសទៀតទេ។ ចៅឯងរងថ្ងៃអត់ដឹងខ្លួនឯងស្អាតណាស់ណារៀនក៏ប៉កែឆ្លាតក៏ឆ្លាតឥឡូវក៏នៅតែចំណាប់ទៀតចំណាប់តែរឿងប្រុសហ្នឹងហ្មង។ អូណែតែមានបយសក់បងមិន? អើភ្ញាក់ពេលអញមកលងហ្នឹងតែព្រមភ្ញាក់ខ្លួនដឹងថាគេកំពុងបោកឯហ្នឹង។ តែចង់ធ្វើក្បាលមកមែន? ចាំខ្លាចខ្ញុំខំខ្លាំងណាស់ទៅសប្បាយចិត្ត។ ហេជាស្អីហ្នឹង? ឃើញបែបណាគឺអញ្ចឹងហីអាចរកពាក្យអញ្ចឹងថាបងឯងឈប់ខ្ញុំមិនប៉ះគេ។ ឈឺចិត្តវាមិនដូចឈឺសាច់ទេយល់ឈឺចិត្តវាឈឺជាងឈឺដល់បេះដូងទេ។ បងបើថ្ងៃណាមួយអូនធ្លាក់ខ្លួនឈឺបងនៅចាំមើលថែអូនអ អូ ត់? នមានពេលអាចនៅក្បែរនាងត្រឹមមួយអាទិត្យទៀតតែប៉ុណ្ណោះ។ ហួងព្រៀមដូចជាក្តីសូបិនមួយក្នុងពេលដ៏ខ្លីក៏ដឹងថាយើងមិនអាចនៅក្បែរគ្នាក្នុងពេលនេះ។